អូនឥឡូវដើរមកជុំមកមកជួបប៉មព្រៃអានេះប៉មក្នុងព្រៃហ្នឹងបងគេដាំមកដាំក្នុងព្រៃនេះគេពីផ្លែនោះដល់នេះមកកម៉ាល់អានេះមកកម៉ាល់នេះ My God គឺហ្នឹងហូបច្រើនណាស់ប៉មព្រៃវាសាកសាបងប៉មព្រៃបាទតោះទៅធំមកខ្ញុំប៉មខ្ញុំបានបានប៉ុណ្ណឹងផងអានេះផ្លែនោះផ្លែពេកផ្លែនោះផ្លែពេកបាទណោប្រែប៉មព្រៃណោម្ដុំនេះមកមេឃនេះឡើងធ្លាក់មកក្រោមមកវាច្រើននេះច្រើនណាស់បងប្អូនអើយប៉មព្រៃមានណៃបេតនានេះម៉ែយើងជួជក់នេះវ៉ាវសួតតផ្លែនេះអានេះមកកម៉ាល់ដូចអានេះផ្លែនេះចុះនេះផ្លែអីហេច្រើនម៉ែច្រើនណាស់បាទចាំមើលទុកឲ្យទុំមើលបើដើរថ្ងៃកន្លែងហ្នឹងឯងដាំពីក្នុងព្រៃអានឹងគេដាំតាមចាំផ្លូវឲ្យយើងលំអឲ្យណាប៉ុន្តែវាផ្លែអងព្រោះវាផ្លែតែគាត់អត់ទាន់ញ៉ាំកើតទេហើយនៅទុយទុយបាទហើយពួកខ្ញុំដើរហាត់ប្រានរាល់ថ្ងៃនឹងតាមនឹងបាទតាមនឹងគឺគេដាំពេញហ្នឹងបងប្អូនមកអាដើមនោះនោះវាផ្លែផ្លែនោះផ្លែមែនទែនអ្នកដើមនេះក៏ផ្លែដែរបងប្អូននេះផ្លែនោះផ្លែពេជ្រនេះផ្លែអូលូអានេះចាំមើលដល់ទៅពេលហៀងចាស់ឬក៏ទុំមិនចាំមកបេះព្រោះចាំដើររាល់ថ្ងៃតាតាមនឹងទៅតាតាមនឹងហើយគេកាត់ស្មៅកាត់ស្មៅកាត់ស្មៅកលៃនេះអត់កាត់ដើមសតាកាដើមកាយហ្នឹងទុកល្អទុកឲ្យវាដុះទៀតក៏នៅស្អាតដែរហើយមកដើមពីនៅនេះផ្លែលំរមៃមានពុតខ្ញុំថតសោមមិញសោមថ្ងៃឥឡូវប៉ុណ្េះទៀតហើយនេះកន្លែងបាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះថ្ងៃសៅរ៍ម្សិលមិញដើរហាត់ប្រាណថតមើលឃើញណែបាទទេសភាពនឹងដើមប៉មព្រៃបងប្អូនប៉មប៉មនឹងដូចជាប៉មស្រុកទេប៉ុន្តែគឺតាមដាំក្នុងព្រៃអញ្ចឹងទៅហៅថាប៉មព្រៃអញ្ចឹងទៅបាទគេដាំសាធារណៈឲ្យយើងបេះទៅញ៉ាំណានញ៉ាំកើតញ៉ាំទៅហូបកើតហូបទៅណាបាទឥឡូវនឹងបានព្រឹកថ្ងៃសៅរ៍ហើយហើយដាក់តែជីកាមតែជីកាមខ្ញុំជាប្រចាំបងប្អូននេះទីអានេះកាត់មិញមកនេះបងប្អូននេះកាត់មិញជីកាមដាក់ក្នុងនេះត
តែម្តងម្តងអញ្ចឹងមករាល់ព្រឹកបាទទីកាមហើយណានឹងឯងខែបន្តិចទៀតតែគូសាខ្ញុំក៏ថាកັບចង់ទៅអរិយរមើលឥឡូវនៅផ្សារនោះមួយប៉ុណ្ណេះហ្នឹង1រៀល50សេនអឺរ៉ូបាទបាទបន្តិចទៀតហើយដល់ពេលល្ងាចនោះមានកម្មវិធីអីណាទេបងថ្លៃគាត់គឺខ្ញុំឬគាត់ birthday ណាទេដែរ birthday បាទ you will what about birthday ដូចខ្ញុំនិយាយអញ្ចឹងទៅនៅនេះមាន birthday ទេមានបុណ្យកំណើតទេបុណ្យខួបកំណើតទីច្រើនបាទរឿងបុណ្យការកោញឯងគឺមុននៅ40ឆ្នាំហើយហើយប្រហែលជា4ដង4រោង3រោង4រោងទេបាទបើខួបកំណើតគឺរាល់អាទិត្យរាល់អាទិត្យដល់ហ្នឹងមិនតែចិត្តជីកកង់ទៅផ្សារត្រមើអលឹកបន្តិចឬក៏បើកឡានទៅនេះហើយល្ងាចទេណាល្ងាចបន្តិចយកឡានទៅលៀងផងពពប្រឡាក់សម្បាបាទអាភ្លៀងភ្លៀងហៅភ្លៀងនៅសូនេះហៅភ្លៀងដីខ្សាច់សុទ្ធតែខ្សាច់បណ្ដោយខ្សាច់ម៉ត់ខៃនៅលើឡានយើងហ្នឹងទៅទៅលៀងបន្តិចបាទឥឡូវដាក់ឡានម៉ាត់សិនប៉ែមល្មមណែមកបងឆ្ងាញ់វាអត់សូវផុសខ្លាំងល្មមបាទខ្ញុំថាអញ្ចឹងមើលមេឃអញ្ចឹងអញ្ចឹងហើយទៅលៀងគឺភ្លៀងដែលដែលអញ្ចឹងហើយអត់ទៅមើលសិនបើសិនជាថ្ងៃនេះអត់ភ្លៀងទេបានយកទៅលៀងឥឡូវពួកខ្ញុំជិះកង់ទៅផ្សារដូចខ្ញុំថាអញ្ចឹងបាទផ្សារសិនកង់ខ្ញុំពីគេក្លាស់ណិតមកទៅវិញហើយលេខ1មករៀលរឿង60ហ៎ឬ70មកតកំវិញដែលជីឡានមកទេបាទហើយនឹងតាំងណាគេគេដល់មុននឹងតាំងអូនេះអស់ហមឆោតទេលេអត់បានមើលតោះឡើយដាក់កង់ត្រប់ទៅវិញអលឹកទិញមិញបងប្អូនពុះមកចំណិតមកមើលហើយនេះសាច់ល្អមែនតើអាល្អមែនតើមកចំណិតប៉ុណ្ណេះបាទហើយឯងពីរនាក់ឡើងពីរណាញ៉ាំមិនអស់ហើយទៅមិញនេះបានទិញហាបាំងទៀតបាទ
ចិត្តអាឡឹកសិនបាទតើគួយខាងក្រៅមកមិញភ្លៀងដេញទេណាមិញហ្នឹងណាឥឡូវមកដល់ផ្ទះភ្លៀងរាំងបណ្ដោយអាយ៉ាចេញអូខេនេះដល់ភ្លៀងរាំងបណ្ដោយរាំងអីលឹមលឹមតិចតិចបាទបងអង្គុយខាងក្រោយផ្ទះហ្នឹងឲ្យមើលនេះឈូកនេះដំពីអាទិត្យមុនហ្នឹងបងពីអាទិត្យនោះណាវាដូច3អាទិត្យហ៎បងខិតយកដំឲ្យឥឡូវឡើងដោះរងសាយពេញនោះហើយជាពិសេសណាគ្រូសាយយើងណាមិនទេលោះលោកខ្ចីលោកអានេះមួយទៀតណាបាទហើយចេញយកឃើញលាស់ដែរចេញទីចេញត្រួយហ៎ទីត្រួយល្អតាជីក្រហមក៏មានសន្ទុះដែរបាទជីក្រហមមកទៅនេះទៀតបានបេះលំហោបាយអូខេមកគុយញ៉ាំតែនឹងអលឹកអលឹកមួយសិនបាទអឹមទៅផ្សារមិញភ្លៀងដេញរត់ដល់ផ្ទះរាំងបាទយ៉ាងចាំអស់មកជាងហៀងនឹងអស់ហើយសល់ចុងក្រោយអឹមអែមមុំអាសពតទេគឺវាសាច់វានៅរឹងណាស្រួយបាទអាខ្លះនេះវារៀងផុសផុសក្រាមក្រាមអត់ឆ្ងាញ់ហ្នឹងនេះនៅរឹងសាច់នៅស្រួយហើយក្របទៅទូទូMmm.
បាទអរគុណច្រើនបងប្អូនដែលកាត់តាមដាននៅវីដេអូរបស់ខ្ញុំបាទនេះហើយជីវិតអ្នកនៅបរទេសបាទអ្នកនៅបរទេសហើយដូចបងប្អូនបានឃើញហើយទៅផ្សារមិញទេមករលឹក2មកវិញភ្លៀងដេញរត់ពាក់កដារផ្លូវមកបាទហើយថាទៅលៀងឡានគឺមិនទៅទេព្រោះភ្លៀងថ្ងៃនេះរហូតបាទអត់មានអីបងប្អូនអរគុណច្រើនដែលកាត់តាមដានហើយជួបគ្នានៅពេលក្រោយទៀតបាទអូយ៉ាល្មើលងាយបងថ្លៃខ្ញុំគាត់ birthday ហើយចាំមើលខ្ញុំថតទៅទៀតបាទអរគុណច្រើនបងប្អូនអរគុណច្រើនបាទជម្រាបលា